Cambodia located in Southeast Asia, which have a lot of cultures and tourism places. But unfortunately, the country have a big problem with gender, which focus on women's rights in society. In history, women were not given value equal to men. Basically, they born to be a wife and do housework. So they were trained by their mother or grandmother how to do those work. Most of them don't have academic education, even some just educated enough to read books. These days, the problem is still existing. Many girls still don't get a higher education, and some of them have to earn money since they were young. They do the same thing every day and don't really know when it ends. To learn more about the problem, we went to interview girls in Cambodia province who left school because of family problem and many other obstacles that make her and many other girls in her village leave school. Miss Chan May tells the detail. ទី1ដោយសារខ្វះថវិកាដោយសារតែឪពុកម្ដាយខ្ញុំមាននិយាយទៅមានបងប្អូនច្រើនបងប្អូនច្រើនហើយខ្ញុំជាកូនទី2ក្នុងចំណោមបងប្អូន6នាក់បងហើយខ្ញុំត្រូវការរលុយដើម្បីប្រកបគ្រួសារជួយបងឲ្យបងឆ្ងាយបងសាលាប្រហែលពីនេះទៅប្រហែល5គីឡូបងអញ្ចឹងខ្ញុំអាចតការសិក្សាបានហើយព្រោះអីខ្ញុំខ្វះខាតអញ្ចឹងបងណាមួយក៏អត់មានគ្នាទៅដែរនិយាយទៅនៅក្នុងភូមិនៅអត់មានណាគេនៅរៀនអីបងនិយាយទៅឈប់ច្រើនអញ្ចឹងអត់មានគ្នាទៅរៀនទៅតែអាយវាពិបាកបង In the same problem, Mrs. Wati, the villager, joined us to share her stories and idea about the women's education. កាលនោះខ្ញុំរត់ទៅចូលសាលាខ្លួនឯងដោយសារកាលនោះខ្ញុំមានបងប្អូនច្រើនហើយខ្ញុំចាញ់ពីអពតមកម៉ែឪខ្ញុំគាត់អត់សូវមានមុខរបររកស៊ីគាត់ខ្វះលុយកាក់ឧបត្ថម្ភហើយដល់អញ្ចឹងខ្ញុំរៀនបានតែទៅបឋមសិក្សាដល់ពេលនោះត្រូវបងខ្ញុំឈឺផងខ្ញុំទៅកំដរបងខ្ញុំនៅទីពេទ្យដល់ចាញ់ពីនោះមកវិញខ្ញុំឈប់រៀនដល់ឈប់រៀនទៅខ្ញុំបានទទួលការសិក្សាតិចតួចទៅប៉ុណ្ណឹងតែចិត្តខ្ញុំស្រឡាញ់ការសិក្សាខ្លាំងណាស់តែម៉ែខ្ញុំគាត់អត់សូវចាត់ទុកការសិក្សាជាសំខាន់អីប្រហែលទេព្រោះអីខ្ញុំជាស្រីគាត់បរៀនតែប្អូនប្រុសខ្ញុំឲ្យបានខ្ពស់បន្តិច More deeply than they do, so went to Ministry of Women Affairs. The head of Gender Equity Development Officer, Mrs. Kim Sipat, gave us an interview. ចំពោះប្រទេសកម្ពុជាយើងនិយាយអំពីស្ថានភាព gender នៅប្រទេសកម្ពុជាគឺយើងផ្ដោតការយកចិត្តទុកដាក់ទៅលើក្មេងស្រីនិងស្ត្រីចានេះសម្រាប់ស្ថានភាពប្រទេសកម្ពុជាដោយសារអីដោយសារយើងឃើញថានៅប្រទេសកម្ពុជាយើងគម្លាត gender គឺនៅមានគម្លាត gender នៅមានឆ្ងាយណារវាងបុរសនិងស្ត្រីបានន័យថាស្ត្រីស្ថិតនៅក្នុងលំដាប់មួយលំដាប់មួយកម្រិតមួយតែបុរសគឺស្ថិតនៅលើលំដាប់មួយកម្រិតមួយដែលនៅគូជាស្ត្រីអញ្ចឹង gender នៅកម្ពុជាគឺយើងផ្ដោតការលើកកម្ពស់លើកកម្ពស់ស្ត្រីនិងបង្កើនភាពអង្អាចដល់ស្ត្រីដើម្បីឈានទៅរកសមភាពជាមួយនឹងបុរសនៅពេលណាមួយចានៅពេលណា She also explained in detail about the reason why women and men still have to stand like this. សារយើងនីមួយមានផ្នត់គំនិតមានអរិយាប័ត្រមានការប្រព្រឹត្តរបស់យើងនេះទៅលើក្មេងប្រុសនិងក្មេងស្រីបុរសនិងស្ត្រីខុសគ្នាចាអញ្ចឹងតាមរយៈវប្បធម៌ហ្នឹង
នេះដែលកើតមានតាំងពីកុំម៉ាដូនតាយើងមកហ្នឹងចាដែលយើងគិតថាក្មេងស្រីមិនបាច់រៀនច្រើនពេកទេបង្កលក្ខណៈផ្ដល់ឱកាសឲ្យក្មេងប្រុសរៀនសូត្រឲ្យបានច្រើនឃើញទេយើងមើលទៅឃើញណាវប្បធម៌ណាយើងមើលទៅឃើញផ្នត់គំនិតរបស់គ្រួសាររបស់សហគមន៍របស់សង្គមយើងណាគាត់ដឹកដាមជាប់នៅអាផ្នត់គំនិតហ្នឹងហើយការប្រព្រឹត្តរបស់គាត់ក៏ដូចនេះដែរណាធ្វើម៉េចទៅកូនស្រីឲ្យជួយធ្វើការងារផ្ទះហើយរកប្រាក់ចំណូលទៀតដើម្បីជួយផ្គត់ផ្គង់គ្រួសារហើយអាចរកប្រាក់ចំណូលឲ្យបងប្រុសដើម្បីបន្តការសិក្សាកាលណាបើស្ត្រីណាមិនបានរៀនសូត្រសួរថាស្ត្រីនឹងប្រឈមបញ្ហាអ្វីខ្លះក្មេងស្រីអត់បានរៀនសូត្រឬរៀនសូត្របានតែទួយពេកសួរថាក្មេងស្រីគាត់អាចចាត់យកការងារដែលល្អបានទេអត់បានទេចាហើយសំខាន់មួយទៀតនោះបើសិនជាស្ត្រីនឹងគាត់មានការទទួលបានការអប់រំទៀតរៀនសូត្របានតែទួយសួរថាក្មេងស្រីក៏អាចជួយអប់រំគ្រួសារគាត់បានល្អទេជួយអប់រំកូនគាត់បានល្អទេជួយចាត់ចែងចេះគ្រប់គ្រងគ្រួសារគាត់បានល្អដែរចាណាគាត់ទទួលបានការយល់ដឹងទេពាក់ព័ន្ធទៅនឹងណាការថែទាំអប់រំកូនចៅការថែទាំសុខភាពណារបស់កូនចៅការថែរក្សាអនាម័យខ្លួនប្រាំផ្ទះសម្បែងលំនៅឋានរបស់គាត់ឃើញទេអញ្ចឹងបានន័យថាប្រសិនបើស្ត្រីគាត់ទទួលបាននៅចំណេះដឹងទៀតគាត់នឹងប្រឈមនឹងបញ្ហាជាច្រើនទីការរឿងដែលសំខាន់មួយទៀតនោះបញ្ហាដែលសំខាន់មួយទៀតគឺគាត់ងាយចាញ់អត់ទេខ្វះការពិចារណាចាកាលណាគេលួងលោមកាលណាគេនិយាយជាតិតទៅតាមគេចឹងងាយចាញ់អត់ទេហើយគាត់ក៏ទទួលរងនៅអំពើហិង្សាក្នុងគ្រួសារផងចាដោយសារគាត់មិនមានវិធីសាស្ត្រថាតើពេលដែលគាត់ជួបបញ្ហាណាតើគាត់ត្រូវដោះស្រាយវាម៉េចគាត់ត្រូវធ្វើយ៉ាងម៉េចណាដោយសារការចំណេះដឹងរបស់គាត់មានតិចតួចអញ្ចឹងពេលថាគាត់ស៊ូអត់ទ្រាំតស៊ូអត់ទ្រាំអត់ស្ងួតពេលខ្លះគាត់ហ៊ានណាស់ហ៊ានទៅណាធ្វើទៅវាចូលក្នុងលក្ខណៈមួយទៅជាបទឧក្រិដ្ឋ Cambodia has been included women's rights into national constitution that men and women have equal rights, as mentioned in Article 35 and 45. Mrs. Sipat explains us more about women's rights in Cambodia law. បងនេះយើងឃើញថារាជរដ្ឋាភិបាលកម្ពុជាណាចាលោកបានយកចិត្តទុកដាក់គាំទ្រនិងជំរុញក្នុងការអនុវត្តគោលនយោបាយលើកកម្ពស់សម្ភារ gender ដែលបានចែងនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី2ទន្ទឹមនឹងនោះផងដែរក្រសួងកិច្ចការនារីជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធពីព្រោះបើយើងនិយាយអំពីបញ្ហា gender នៅកម្ពុជាគឺយើងផ្ដោតការយកចិត្តទុកដាក់ទៅលើក្មេងស្រីនិងស្ត្រីចាអញ្ចឹងក្រសួងកិច្ចការនារីមិនមែនធ្វើការងារម្នាក់ឯងទេពីព្រោះបើនិយាយពីបញ្ហារបស់ស្ត្រីនិងក្មេងស្រីគឺជាបញ្ហារបស់សង្គមទាំងមូលអញ្ចឹងគ្រប់ក្រសួងស្ថាប័នទាំងអស់រួមទាំងដៃគូអភិវឌ្ឍនិងសង្គមស៊ីវិលគឺចូលរួមទាំងអស់គ្នាក្នុងការអនុវត្តឲ្យបាននៅណាយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី2របស់រាជរដ្ឋាភិបាលក្នុងការអនុវត្តគោលនយោបាយលើកកម្ពស់សម្ភារ gender ចាអញ្ចឹងយើងឃើញថាយើងបង្កើតឲ្យមានច្បាប់ទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារនិងកិច្ចការពារជនរងគ្រោះច្បាប់ពីទប់ស្កាត់ការជួញដូរនិងការកេងប្រវ័ញ្ចផ្លូវភេទលើកុមារណាឬក្មេងកុមារនិងក្មេងស្រីនិងស្ត្រីទន្ទឹមនឹងនោះយើងក៏មានណាច្បាប់ផងដែរគឺច្បាប់គោលរបស់ប្រជាណាចក្រកម្ពុជារបស់យើងគឺរដ្ឋធម្មនុញ្ញអញ្ចឹងរដ្ឋធម្មនុញ្ញដែលជាច្បាប់គោលរបស់ប្រជាណាចក្រកម្ពុជានេះបានចែងច្បាស់ណាស់ថាបុរសស្ត្រីអ្នកទាំងពីរមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់មាត្រាទី35ចាអញ្ចឹងគាត់មានសិទ្ធិអីខ្លះស្ត្រីដោយបុរសអញ្ចឹងព្រោះស្ត្រីក៏ជាមនុស្សបុរសក៏ជាមនុស្សអញ្ចឹងអ្នកទាំងពីរមានសិទ្ធិដូចគ្នាច
ចានៅក្នុងសង្គមអញ្ចឹងស្ត្រីមានសិទ្ធិចូលរួមនៅក្នុងជីវភាពនយោបាយក្នុងជីវភាពរស់នៅតាមផ្នែកសេដ្ឋកិច្ចសង្គមកិច្ចរបស់ប្រទេសរបស់នៅក្នុងប្រទេសចាហើយរដ្ឋធម្មនុញ្ញក៏ចែងផងដែរថាបរិសុទ្ធស្ត្រីត្រូវទទួលបានប្រាក់វាវត្តស្មើគ្នានៅក្នុងការងារដូចគ្នាអញ្ចឹងបានន័យថារដ្ឋធម្មនុញ្ញអត់មានលំអៀងទេអត់មានប្រកាន់លើគេណាបានចែងថាអ្នកទាំងពីរមានសិទ្ធិស្មើគ្នាហើយអ្នកទាំងពីរទទួលបានប្រាក់ឧបត្ថម្ភដូចគ្នានៅក្នុងការងារដូចគ្នាចាទន្ទឹមនឹងនោះផងដែរណារដ្ឋធម្មនុញ្ញក៏បានចែងដែរថាគឺនៅមាត្រាទី45គឺលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងស្ត្រីទេ Dr. Caneva Vincent, the gender professor at Banyasa University of Cambodia, also shared about the situation of women in Cambodia. So basically, the reason women have barriers to employment opportunities is the result of society. So as Jean-Jacques Rousseau, a famous French-Swiss political thinker and philosopher said, he says that society is artificial. Society is man-made. So the best answer, really, why do women have barriers to employment opportunities is because of power. Men have created rules, men have created stereotypes, there's social, political, and legal barriers to women to having certain jobs and to being equal to men. And it's very difficult when women for the first 20,000 years of history have basically stayed at home, washed clothes, and taken care of children. It's very difficult for them to suddenly switch and be equal. The same in America, blacks are not really on the same footing, the same equality as whites, because for the first 100, 150 years, they didn't have the same opportunity. When you don't have the same opportunity, you don't have the same education. When you don't have the same education, you have a hard time competing with other people in school and getting jobs. But more than that, when women apply for the top jobs, glass ceiling, quite often, particularly in developing countries or less developed socially countries, you'll end up with women having a glass ceiling so that they may be promoted, but without certain human rights or a push by the government and by society to give them equal opportunity, men are going to be always given more opportunity. Because men are seen as being better managers, and usually the men are managers and they value other men. Therefore, women don't have the background growing up, they're not taught leadership skills, women don't have the same education, they don't have the same expectations. In Cambodia, women don't have the same strength and voice, so when they go to apply for a job, the people interviewing don't believe they have the same ability, and quite often, they don't have the same strength or the same determination as the men. So it's very difficult for them. Moreover, he also mentioned about the reason why women may notice problems like this. Also, if the school is a distance from where the people live, then she's going to have to travel. Where is she going to stay? As a male, he can always stay at the pagoda because he's a male, but the female cannot. There's also the view that if a girl goes away from home, she's more likely to fall in love because women are emotional, they're not able to control their emotions, and they may become pregnant, and the family will lose the money of having a girl that is a daughter, and then will lose face. So there's these ideas that are somewhat based on superstition, but sometimes on fact, that a daughter, if she goes, she may get pregnant, she may fall in love, she doesn't need the education, and she is good at washing clothes, helping the mother, therefore this is what a girl should do, therefore a good place for her to stay is at home. So you have beliefs, you have financial incentives to keep girls at home. Also, girls may get married younger than men, and also the family, because they will make money when she gets married, they may try to find a way to keep her at home and find a husband for her. Sometimes girls become pregnant, sometimes they end up working in factories because it's seen, particularly the oldest daughter has a responsibility to care for the family, whereas the boy has a responsibility to care for himself quite often.
Along with her interview, Mrs. Sipat also attached her message to all women in Cambodia. ហើយខ្លួនយើងជាស្ត្រីជាក្មេងស្រីយើងត្រូវតែហ៊ាននិយាយយើងត្រូវតែបង្ហាញអំពីភាពសកម្មរបស់យើងនេះយើងត្រូវតែហ៊ាននិយាយឥឡូវយើងឃើញថាកម្ពុជាមានការផ្លាស់ប្ដូរច្រើនមានការផ្លាស់ប្ដូរច្រើនណាស់អំពីផ្នត់គំនិតនេះចា៎ហើយដូច្នេះយើងត្រូវហ៊ាននិយាយណាហ៊ានពិភាក្សាហ៊ានចរចាជាមួយនឹងគ្រួសាររបស់យើងឧទាហរណ៍ថាបើគ្រួសាររបស់យើងថាណាឥឡូវគួរតែយើងគួរតែរៀនបានប៉ុណ្ណឹងហើយគួរតែឈប់ណាឬក៏គួរតែបន្តយ៉ាងម៉េចអីយ៉ាងម៉េចគឺយើងនឹងយើងត្រូវអាចណាយើងអាចផ្ដល់នូវយោបល់ឲ្យគាត់វិញពីព្រោះយើងចេះដឹងច្រើនជាងគាត់ As a woman who didn't get education of her love for it, she told us more that ហើយខ្ញុំស្រឡាញ់ការសិក្សានឹងខ្លាំងដល់ពេលខ្ញុំបានកូនមកខ្ញុំត្រូវឲ្យកូនខ្ញុំរៀនឲ្យបានខ្ពស់បើសិនជាកូនខ្ញុំស្រឡាញ់ចង់រៀនធ្វើណាខ្ញុំឲ្យរៀនធ្វើហ្នឹងទោះបីខ្ញុំអត់យ៉ាងណាដែរក៏ខ្ញុំតស៊ូដើម្បីកូនខ្ញុំដែរព្រោះអីខ្ញុំស្រឡាញ់ការសិក្សាដើម្បីឲ្យកូនខ្ញុំនឹងរៀនឲ្យបានខ្ពស់កុំឲ្យសង្គមមើលងាយថាមនុស្សស្រីអត់មានការសិក្សាខ្ពស់ as a daughter in a family that give value equality between daughters and sons, we meet an university student, Miss Sang Siu Hong. She gave us time to ask her some questions. ខ្ញុំជានារីភេទប៉ុន្តែគ្រួសារខ្ញុំបានផ្ដល់តម្លៃឲ្យខ្ញុំនឹងបានចូលរៀនឲ្យបញ្ចប់ដល់ត្រឹមថ្នាក់ទី12ហើយខ្ញុំអាចមានសិទ្ធិក្នុងការជ្រើសរើសយកមុខវិជ្ជាណាដែលខ្ញុំចង់សិក្សាបន្តនៅមហាវិទ្យាល័យហើយជួយបើថាខ្ញុំជាកូនស្រីហើយគ្រួសារខ្ញុំមានបងប្រុសម្នាក់ចឹងខ្ញុំមានសិទ្ធិស្មើជាមួយនឹងគាត់ថាខ្ញុំបានចូលរៀនបានទទួលការអប់រំមានសិទ្ធិស្មើនឹងបុរសដែរហើយបន្ទាប់ពីបញ្ចប់ការសិក្សានៅថ្នាក់មហាវិទ្យាល័យទៅខ្ញុំគិតថាសង្គមនឹងទទួលស្គាល់ហើយនឹងផ្ដល់សិទ្ធិស្មើគ្នាក្នុងការចូលបម្រើការងារដោយបុរសដែរហើយខ្ញុំក៏សប្បាយចិត្តដែរក្នុងការដែលខ្ញុំបានកើតមកនៅក្នុងសង្គមដែលគេឲ្យតម្លៃមកលើនារីស្មើនឹងបុរសហើយចង់ផ្ដាំផ្ញើទៅនារីគ្រប់រូបទាំងអស់ថាធ្វើជាតែយើងគឺជាកូនស្រីប៉ុន្តែយើងមានសិទ្ធិស្មើជាមួយនឹងដូចបុរសដែរថាមិនមែនថាមានតែបុរសហើយដែលអាចទទួលយកការសិក្សាការអប់រំនឹងបានយើងជានារីក៏មានសិទ្ធិទទួលយកការសិក្សាអប់រំនឹងដែរហើយចង់និយាយថាការពីសម័យមុនហ្នឹងគឺនារីហ្នឹងអត់មានសិទ្ធិគ្រប់គ្រាន់ក្នុងការទៅរៀនសូត្រទេព្រោះម្ដាយឪពុកគាត់យល់ថាកូនស្រីមិនបាច់ទៅរៀនសូត្រអីបានច្រើនដូចកូនប្រុសទេប៉ុន្តែក្នុងសម័យនេះគឺអត់ទេសង្គមគាត់បានផ្ដល់នៅសិទ្ធិស្មើគ្នារវាងបុរសហើយនិងស្ត្រីហ្នឹងឲ្យគាត់ហ្នឹងមានសិទ្ធិស្មើគ្នាចូលដើម្បីទទួលបានការសិក្សាខ្ញុំគិតថានៅក្នុងសង្គមយើងនេះgenderនៅក្នុងសង្គមយើងនេះសប្តាហ៍ថ្ងៃនេះគឺរាជរដ្ឋាភិបាលកំពុងតែបានលើកកម្ពស់នារីឲ្យមានសិទ្ធិស្មើនឹងបុរសដែរមានសិទ្ធិទទួលយកការសិក្សាអប់រំមានសិទ្ធិក្នុងការជ្រើសរើសមុខជំនាញឬក៏ធ្វើការងារផ្សេងៗដែលខ្លួនឯងចង់ធ្វើនិងរកប្រាក់ចំណូលចូលគ្រួសារដូចជាបុរសដែរហើយឧទាហរណ៍ជាក់ស្ដែងយើងឃើញនៅក្នុងសង្គមនេះដែលថានារីគឺគាត់បានធ្វើការបម្រើការងារនៅក្នុងអង្គការផ្សេងបម្រើការងារនៅក្នុងស្ថាប័នឬក៏អង្គការក្រៅរដ្ឋាភិបាលមួយចំនួនហើយគាត់ក៏បានធ្វើមុខចំនួនហើយស្ត្រីមួយចំនួនហ្នឹងយើងឃើញថាគាត់ហ្នឹងមានមុខមាត់នៅក្នុងសង្គមដោយនឹងបុរសដែរហើយជាចុងក្រោយនេះខ្ញុំសង្ឃឹមថាមិត្តនារីទាំងអស់ហ្នឹងនឹងតស៊ូឡើងហើយក៏មិនបោះបង់ចោលនៅការសិក្សារបស់ខ្លួនដែរព្រោះថាសង្គមយើងសប្តាហ៍ថ្ងៃនេះគាត់បានលើកកម្ពស់និងឲ្យតម្លៃលើនារីឲ្យមានសិទ្ធិស្មើនឹងបុរស In the library at Banyasa University of Cambodia, we met a successful woman with a very meaningful life story with a hardship and difficulty. But through those up and downs, nowadays she graduates from master degree and have job. So we can count her as a good model for other women.
តាមពិតនាងខ្ញុំដែលគិតសង្ឃឹមថាជីវិតនាងខ្ញុំហ្នឹងគឺបានល្អប្រសើរដូចសពថ្ងៃទេព្រោះអីកាលពីនៅក្មេងនាងខ្ញុំមានជីវភាពជាកូនកសិករម្ដាយជាកូនម្ដាយជាកសិករហើយនឹងឪពុកធ្វើការជាមន្ត្រីរាជការហើយគ្រួសាររបស់នាងខ្ញុំគឺជាអ្នកចំការគាត់គ្មានណាមួយដែលបានបញ្ចប់ការសិក្សាទេមានតែនាងខ្ញុំម្នាក់គត់ដែលជាកូនស្រីនាងខ្ញុំមានបងប្អូន6នាក់ស្រី4ប្រុស2គឺគាត់5នាក់សុទ្ធតែអត់បានបញ្ចប់ការសិក្សាទី12ទាំងអស់មានតែនាងខ្ញុំម្នាក់គត់ដែលជាកូនទី5ហើយបានបញ្ចប់ការសិក្សារហូតដល់ឥឡូវនេះគឺនាងខ្ញុំបញ្ចប់ Master Plant Management ពេលនាងខ្ញុំចប់ទី12ត្រូវចូលមហាវិទ្យាល័យគឺឪពុកទៅស្លាប់បាត់សល់តែម្ដាយចាស់គាត់មេផ្ទះគាត់និយាយទៅគាត់រកអីអត់បានចំណូលអត់បានច្រើនទេឪពុកស្លាប់បាត់ទៅនាងខ្ញុំក៏បានខំទៅធ្វើគ្រូមត្តេយ្យព្រឹកឡើងទៅធ្វើគ្រូមត្តេយ្យបានខែ50ហ្នឹងទៅក៏បានគ្រប់គុំថវិកាតិចតួចថ្ងៃសាំងខ្ញុំបានមករៀនសាកលវិទ្យាល័យវិញ្ញាសាស្ត្រហើយក៏វាថាសំណាងដែរដោយសារនាងខ្ញុំបានរៀនសាកលវិទ្យាល័យវិញ្ញាសាស្ត្រដែល scholarship អត់បង់លុយអញ្ចឹងគាត់ថាប្រាក់ខែតិចតួចហ្នឹងអាចនឹងគ្រប់គ្រងថ្លៃចាយវាតិចតួចអញ្ចឹងនាងខ្ញុំក៏ខំប្រឹងទៀតតាមពិតទៅគឺបាក់ទឹកចិត្តម្ដងពេលគាត់ស្លាប់ប៉ានាងខ្ញុំស្លាប់ទៅគេថាគឺគាត់គឺជាចំហធំមែនតើទៅគាត់បាត់ទៅគឺនាងខ្ញុំគិតបារម្ភថាមិនដឹងថាធ្វើម៉េចប៉ុន្តែដោយសារការជំរុញបងប្អូនហើយនឹងជំរុញទឹកចិត្តខ្លួនឯងបើសិនជានាងខ្ញុំបោះបង់ការសិក្សាចោលគឺស្ដាយរៀនដល់ចូលឆ្នាំទី1រៀនសាកលវិទ្យាល័យហើយក៏ខំប្រឹងធ្វើការបណ្ដាលរៀនបណ្ដាលរហូតដល់នាងខ្ញុំបាន volunteer នៅបណ្ណាល័យសាកលវិទ្យាល័យវិញ្ញាសាស្ត្រតាំងពីឆ្នាំ2002រហូតដល់ឆ្នាំ2005ក៏នាងខ្ញុំឈប់ធ្វើគ្រូមត្តេយ្យបានប្រមូលជាបុគ្គលិកនៅបណ្ណាល័យវិញ្ញាសាស្ត្រក៏នាងខ្ញុំខំប្រឹងធ្វើការទៀតធ្វើការគេក៏ដល់2008ក៏គេប្រមូលជា System Manager រហូតដល់ឥឡូវនេះនាងខ្ញុំខ្លាចតំណែងជា Manager of Different Service នៃផ្នែកមួយនៅក្នុងបណ្ណាល័យហើយក៏ជាគ្រូបង្រៀននៅអង់គ្លេសផ្នែកអង់គ្លេសសាកលវិទ្យាល័យវិញ្ញាសាស្ត្រដែរអញ្ចឹងគឺអ្វីដែលខ្ញុំបានរាល់ថ្ងៃនេះគឺនាងខ្ញុំមិនអាចសង្ឃឹមទុកទេចាហើយសូម្បីតែបងប្អូននាងខ្ញុំក៏មិនដែលសង្ឃឹមដែរគាត់ថាគឺពួកគាត់មានមោទនភាពមែនទែនដែលនាងខ្ញុំបានមកធ្វើការអញ្ចឹងហើយនាងខ្ញុំក៏មានមោទនភាពខ្លួនឯងដែរហើយនាងខ្ញុំក៏ធ្លាប់ឃើញស្រីជាច្រើននៅតាមជនបទនៅតាមស្រែចម្ការដែលគាត់បោះបង់ការសិក្សាហើយគាត់គិតអ្នកភាគច្រើនធម្មតាផ្ទះខ្ញុំនាងខ្ញុំរាល់ថ្ងៃគឺនៅខេត្តកណ្ដាលគឺជាកន្លែងស្រុកចម្ការមួយដែរមិនជាទីក្រុងហើយអញ្ចឹងនៅក្នុងភូមិនេះខ្ញុំមិនសូវមានស្រីច្រើនដែលគាត់រៀនចប់ពីភាគច្រើនគាត់រៀនត្រឹមទី9នេះហើយប៉ាម៉ាក់គាត់ឲ្យគាត់ធ្វើចម្ការដូចខ្ញុំអញ្ចឹងហើយអញ្ចឹងនាងខ្ញុំមានការសោកស្ដាយមែនតើសូមឲ្យប្អូនដែលថាគិតថាខ្លួនឯងគ្មានសមត្ថភាពឬក៏គិតថាគ្រួសារក្រមែនទែនខ្ញុំមានតែម៉ាក់ទេអត់មានប៉ាឥឡូវម៉ាក់ក្រម៉ាក់ពិបាកបើខ្ញុំរៀនទៅខ្ញុំធ្វើមិនបានជួយម៉ាក់អញ្ចឹងសូមអ្នកដែលធ្លាប់មានគំនិតបោះបង់ការសិក្សាសូមឲ្យចាប់ផ្ដើមមានគំនិតថាប្រសិនជាយើងបោះបង់ឥឡូវអញ្ចឹងអាណត្តិទម្រង់អនាគតតែយើងចង់ធ្វើដូចអ្នកដែលចំនួនមុនដែលគាត់អត់ចេះហើយគាត់មានការងារធ្វើពិបាកចឹងមែនអត់អញ្ចឹងយើងត្រូវតស៊ូខំប្រឹងពួកឯមនុស្សបើសិនជាមនុស្សយើងអស់សង្ឃឹមលុះត្រាតែយើងអស់ដង្ហើមអញ្ចឹងបើនៅមានជីវិតនៅមានដង្ហើមអញ្ចឹងត្រូវតែមានសង្ឃឹមរហូតអញ្ចឹងសូមផ្ដល់ផ្ញើឲ្យស្រីទាំងអស់សូមកុំបាក់ទឹកចិត្តនេះយើងកំពុងតែបញ្ចូលប្រធានបទ gender ទៅក្នុងសាលាភូមិន្ទរដ្ឋបាលគឺយើងធ្វើគ្រប់ level ទាំងអស់ចាធ្វើម៉េចយើងបណ្ដុះអាគំនិតដែលវិជ្ជមាន
ណាចាបបធម៌ដែលល្អណាចាហើយយើងធ្វើមិនដើម្បីជួយក្មេងស្រីនិងជួយស្ត្រីរបស់យើងនេះពីព្រោះយើងដឹងថាក្មេងស្រីនិងស្ត្រីមាន 52% នៅក្នុងប្រទេសកម្ពុជាអញ្ចឹងវាជាធនធានមនុស្សមួយដ៏ធំណាដែលយើងមិនអាចបោះបង់គាត់ចោលឬក៏ទុកគាត់ចោលទេយើងត្រូវតែធ្វើយ៉ាងម៉េចជួយពួកគាត់ដើម្បីឲ្យពួកគាត់មានសិទ្ធិចូលរួមនៅក្នុងកិច្ចអភិវឌ្ឍប្រទេសដូចបរិបទដែរ មាត្រាទី 45 ការរើសអើងគ្រប់ប្រភេទប្រឆាំងស្ត្រីត្រូវបានលុបចោលការធ្វើអាជីវកម្មលើការងាររបស់ស្ត្រីត្រូវបានហាមឃាត់បុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាគ្រប់វិស័យទាំងអស់ជាពិសេសក្នុងអាពាហ៍ពិពាហ៍និងគ្រួសារអាពាហ៍ពិពាហ៍ត្រូវធ្វើតាមលក្ខខណ្ឌដែលមានចែងក្នុងច្បាប់និងគោរពគោលការណ៍ស្ម័គ្រចិត្តប្តីមួយប្រពន្ធមួយដោយបានចែងក្នុងសិភៅរដ្ឋធម្មនុញ្ញនេះហៅថាកម្មបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាក្នុងនាមខ្ញុំជាបុរសខ្ញុំពេញចិត្តនឹងលើកកម្ពស់ស្ត្រីឲ្យស្មើនឹងបុរសចំណែកស្ត្រីវិញត្រូវស្វែងយល់នៅសិទ្ធិទាំងនេះដើម្បីការរស់នៅមានការរីកចម្រើនខ្ញុំបានសិក្សាពីមុខវិជ្ជា gender ហើយខ្ញុំមានភាពសប្បាយរីកនឹងអាចទទួលបានចំណេះដឹងច្រើនអំពីមុខវិជ្ជានេះហើយធ្វើឲ្យខ្ញុំយល់ដឹងអំពីស្ត្រីក្នុងប្រទេសកម្ពុជាជាពិសេសស្ត្រីដែលបានជួបផលលំបាកនៅក្នុងការសិក្សាជាពិសេសស្ត្រីដែលរស់នៅតាមជនបទដែលជួបនឹងបញ្ហាលំបាកច្រើននៅក្នុងការសិក្សាពីច្រើនស្ត្រីខ្មែរដែលជាម្ដាយតែនិយាយថាកូនមិនចាំបាច់មានការគួបនេះគឺជាបញ្ហាដ៏សំខាន់ដ៏ចម្បងចំពោះស្ត្រីដែលនៅក្នុងខ្ញុំពុំធ្វើបច្ចេកមួយតទៅពី gender ហើយខ្ញុំមិនឃើញថាវីដេអូនេះអាចជួយឲ្យមនុស្សគ្រប់រូបយល់ពីបញ្ហា gender នៅប្រទេសកម្ពុជាក៏ដូចជាការអប់រំរបស់ស្ត្រីនៅប្រទេសកម្ពុជាខ្ញុំជានិស្សិតនៅសាកលវិទ្យាល័យព្រោះថានារីមានសិទ្ធិដូចបុរសអញ្ចឹងដូច្នេះអ្នកទាំងអស់គ្នាក៏អាចស្វែងរកសិទ្ធិទាំងអស់នោះបានដែរដោយស្វែងរកចំណេះដឹងដើម្បីអនាគតរបស់យើងទាំងអស់គ្នាស្ត្រីតស៊ូឡើង Women are not born to do housework, get married, and take care of the babies. They're born with their own dreams and vision of life. They want to work, develop, and build the country and society as well. But because of discrimination, they lost all the goal. They love, they want to study and get higher education. So we have to encourage and respect them. Moreover, we encourage women themselves to try harder and never give up in order to omit the gender discrimination.